our future in our hands. our future in our hands បាទជំរាបសួរខ្ញុំឈ្មោះតាន់សរត ជំរាបសួរបងប្អូនអ្នកគ្នាខ្ញុំគឺឈ្មោះតេងរតសានីតាខ្ញុំរៀននៅសាលាចតុមុខ សម្រាប់ខ្ញុំដែលជាអាណាព្យាបាលរងថ្ងៃខ្ញុំមានកូន2ក្នុងបន្ទប់អញ្ចឹងមានថាសកម្មភាពរបស់យើងគឺវាឆ្លុះបញ្ចាំងពីការរស់នៅប្រចាំថ្ងៃឲ្យគាត់មើលដូចជាកញ្ចក់ឆ្លុះគាត់ចិត្តអញ្ចឹងដូចគាត់កើតមកគាត់អត់ដឹងថាជីកង់យ៉ាងម៉េចត្រូវអនាម័យយ៉ាងម៉េចទេប៉ុន្តែយើងជា model បើថាជាគំរូឲ្យគាត់នាំគាត់អញ្ចឹងក្នុងការបណ្ដុះគំនិតឲ្យគាត់ឆ្លើយតបទៅអ្វីដែលយើងចង់បានអញ្ចឹងបានថាក្នុងការអប់រំកូនក្រៅពីការអប់រំគាត់ជាពាក្យហើយជាសកម្មភាពរឹតតែសំខាន់ទៀតគឺធ្វើឲ្យគាត់មើលក្រៅពីពាក្យសម្ដីនិយាយនឹងគាត់ហើយការអនុវត្តការធ្វើឲ្យគាត់មើលហ្នឹងគឺជារឿងសំខាន់ហើយធ្វើហ្នឹងទីសោតមិនមែនធ្វើតែម្ដងទេច្រើនដងពីព្រោះពេលខ្លះបាត់ដងពីរដងគាត់ហាក់អត់ចាប់អារម្មណ៍ជាមួយយើងទេអញ្ចឹងយើងត្រូវធ្វើម្ដងពីរដងដែលយើងឲ្យគាត់ចង់ធ្វើហ្នឹងរហូតដូចជីកង់អញ្ចឹងខ្ញុំធ្វើហើយនាំគាត់ទៅអញ្ចឹងរហូតដល់គាត់ខ្លាយទៅជាចំណងចំណូលចិត្តគាត់ចង់ធ្វើចង់ជីកគាត់ចេះសម្អាតតាមថ្នាក់រៀននៅផ្ទះអីអានឹងសុទ្ធតែជាសកម្មភាពដែលយើងបង្រៀនគាត់អញ្ចឹងជាទូទៅណាព្យាបាលត្រូវគិតចំណុចនឹងឲ្យបានទៅធំមែនតើជាជាងយើងជុំគ្នាយើងចុចទូរស័ព្ទលេងយើងធ្វើសកម្មភាពផ្សេងៗជាមួយពួកគាត់គឺគាត់នឹងឆាប់ចាប់បានលឿនហើយធ្វើអ្វីដែលយើងចង់បានទៀតកង់ក៏ជាការជិះកង់ជាប្រភេទកីឡាមួយជាប្រភេទកីឡាជាការជួបជុំមិត្តភក្តិមួយអញ្ចឹងដូចខ្ញុំរាល់ថ្ងៃគឺខ្ញុំមានក្រុមកង់ខ្ញុំ3គ្រួសារយើងណាត់គ្នាជិះរៀងរាល់ថ្ងៃទំនេរជាផ្សេងអាទិត្យហ្នឹងអញ្ចឹងពេលទៅហ្នឹងគឺទាំងគ្រួសារទាំងប្តីទាំងប្រពន្ធកូនចៅជុំគ្នាទាំងអស់ដឹកគ្នាទៅទាំងអស់អញ្ចឹងពេលយើងទៅអញ្ចឹងពួកគាត់សប្បាយនឹងការជួបជុំសប្បាយនឹងដែលយើងទៅនឹងជិះកង់ទៅមើលតាមភូមិទិសដៅដែលយើងទៅពីភ្នំពេញហ្នឹងទៅរែកសัตว์អញ្ចឹងទៅមានក្នុងភូមិមានចការស្វាយចការលឹកក្រៃធម្មជាតិព្រៃបឹកសាដល់ពេលអញ្ចឹងគាត់ចង់ហើយអញ្ចឹងដំបូងឡើយក៏គាត់អត់តន់ជិះទេអញ្ចឹងយើងដឹកគាត់ពីក្រោយតែដល់ពេលគាត់បានប៉ុណ្ណេះគាត់ជិះបានឥឡូវក្នុងមួយថ្ងៃសៅរ៍ដែលយើងជិះហ្នឹងគាត់ជិះបានដីដល់ទៅ20គីឡូទៅ30គីឡូជិះចូលក្នុងភូមិហើយចូលក្នុងវត្តញ៉ាំអីសិនតែអាហារពេលព្រឹកនៅក្បែរវត្តជិះកង់គឺជាកីឡាគឺជាការជួបជុំមិត្តភក្តិដែលយើងបែកគ្នាធ្វើការរៀនខ្លួនចាំសុកហ្នឹងអញ្ចឹងដល់ពេលដល់ថ្ងៃអាទិត្យហ្នឹងគឺយើងរកពេលមួយជុំគ្នាតាមតំបន់ក្នុងភូមិអញ្ចឹងគាត់ផ្លាច់អារម្មណ៍គាត់ចូលចិត្តហ្នឹងហើយអញ្ចឹងយើងដឹងហើយថាការរីកចម្រើនរបស់ប្រទេសមួយគឺវាអាស្រ័យទៅធនធានក្រោយមានកូនក្មេងយើងហ្នឹងឯងអញ្ចឹងខ្ញុំផ្ទាល់ក៏ដូចជាសាលារាល់ថ្ងៃគឺខិតខំបណ្ដុះបណ្ដាលពួកគាត់សពគ្រប់បែបយ៉ាងទាំងអស់ហើយជាពិសេសទៅលើការអនាម័យការហូបចុកដើម្បីអីកាលណាយើងហូបស្អាតរស់នៅស្អាតសុខភាពរស់នៅស្អាតហ្នឹងគឺសុខភាពយើងល្អការរៀនសូត្រចេះដឹងចេះចាំចំណាំឆាប់បានក៏វាល្អដែរអញ្ចឹងគាត់ខ្លាចជាទំពាំងមួយដែលស្នងប្រទេសយើងដូចយើងថាទំពាំងស្នងរស័យហ្នឹងអញ្ចឹង Be the different